ផ្កាស្អាតអត់ ស្អាតនេះលោកមើលហ៎ស្អាតអត់ ហឹមស្អាតមែនតាស្អាតដូចមនីចឹង ហ្វៃលើហើយអូសាក់ខ្ញុំសួរមួយមើលលោកគិតថាលោកចង់ពង្រីកកសិដ្ឋានរបស់លោកឲ្យរីកចម្រើនជាងនឹងដែរអត់ ហឹមខ្ញុំមានកម្រងដែរតាខ្ញុំចង់បង្កើតកសិដ្ឋានថ្មីមួយហើយដាក់ឈ្មោះកូនរបស់ពួកយើង ប្រុសកំហូចលេបខាយហ៎ កម្ចីអាជីវកម្មខ្នាតតូចនិងមធ្យមធនាគារជីបម៉ុងផ្ដល់នូវអត្រាការប្រាក់ទាបសមរម្យហើយឯកសារមិនចាំបាច់រៀបចំស្មុគស្មាញច្រើននោះទេហើយស្នើកម្ចីបានលឿនទៀតផង ជាពិសេសធនាគារជីបម៉ុងមានមន្ត្រីអន្តរជាតិដើម្បីចុះទៅជួបផ្ទាល់ដល់ទីតាំងតែម្ដងដើម្បីសិក្សាអំពីគម្រោងនិងផែនការប្រើប្រាស់ទុនបន្ថែមរបស់អាជីវកម្មរបស់យើងនិយាយរួមទៅឲ្យតែយើងមានគម្រោងផែនការអាជីវកម្មច្បាស់លាស់ធនាគារជីបម៉ុងនឹងតែគ្រប់គ្រងហ្មង បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវការជាមួយនឹងកម្ចីដែលមានអត្រាការប្រាក់ទាបសមរម្យនិងស្នើបានលឿនកម្ចីអាជីវកម្មខ្នាតតូចនិងមធ្យមធនាគារជីបម៉ុងគឺជាជម្រើសដ៏ល្អសម្រាប់លោកអ្នក។